រដ្ឋមន្ត្រីសុខាភិបាលអង់គ្លេសថាអូមីក្រុងកំពុងរីករាលដាលក្នុងសហគមន៍នៃចក្រភពអង់គ្លេសហើយ ភ្នាក់ងារប្រាក់ទៅមនុស្សជាទីស្រឡាញ់ជាមួយមុខងារវិញទៅវិញតាមរយៈវិញអេបបានដល់ទៅ20ដុល្លារទៅ15000ដុល្លារក្នុងមួយថ្ងៃ រដ្ឋមន្ត្រីសុខាភិបាលអង់គ្លេសលោក នៅប្រទេសវែលលោកថានីរ៉ូប៊ីនចូលទាំងករណីដែលមិនមានទំនាក់ទំនងជាមួយការធ្វើដំណើរអន្តរជាតិដូច្នេះយើងអាចសន្និដ្ឋានថាឥឡូវនេះមានការឆ្លងសហគមន៍នៅទូទាំងតំបន់ជាច្រើននៃចក្រភពអង់គ្លេសលោកចាវីតបាននិយាយថាចាប់ពីម៉ោង 4 ព្រឹកថ្ងៃអង្គារទី 7 ខែធ្នូទាំងអ្នកដែលធ្វើដំណើរដែលទទួលបានចាក់វ៉ាក់សាំងពេញលេញនិងមិនបានចាក់វ៉ាក់សាំងពីប្រទេសដែលមិនមាននៅក្នុងបញ្ជីក្រហមទៅកាន់ចក្រភពអង់គ្លេសនិងត្រូវប
19 ចំនួន 51,459 កាលពីថ្ងៃច័ន្ទ ដែលនាំឲ្យចំនួនករណីសរុបចាប់តាំងពីការចាប់ផ្ដើម ឡើងដល់ជាង 10.5 លានករណី អ្នកស្លាប់ចំនួន 41 នាក់ដោយសារ COVID-19 ត្រូវបានកត់ត្រានៅទូទាំងចក្រភពអង់គ្លេស ក្នុងរយៈពេល 24 ម៉ោងកន្លងមក ដែលនាំឲ្យចំនួនសរុបចាប់តាំងពីការចាប់ផ្ដើមនៃជំងឺរាតត្បាតនេះ កើនឡើងដល់ 145,646 នាក់ រហូតមកដល់ 88.9% នៃជនជាតិអង់គ្លេស ដែលមានអាយុ 12 ឆ្នាំឡើងទៅ បានទទួលការចាក់វ៉ាក់សាំង 1 ដូស 81% 2 ដូស និង 35.8% បានចាក់ដូសទី 3 ឬដូសជំរុញ